មិនដូចគូម៉ា 100%។ ងាប់ហើយ មុខដូចពោះវែកដបោកនេះ។ អ្នកខមមិននេះ ខមមិនចេញមកពីចិត្តហ្មង ស្រឡាញ់ចេញមកពីចិត្តហ្មង ហើយផ្ដាំផ្ញើតាពួកអាថាខ្ញុំដូចគោបា No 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 ដើរទៅណាក៏ដោយ ក៏គេហៅខ្ញុំគូម៉ាកូពីដែរ ឈប់បានឈប់ទៅ។ នាងរត់ចោលបងហើយ អូយ អូយ ម៉ែអើយ យ៉ាងនេះយ៉ាងនេះ No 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 អោណានាងអើយ ទៅយកដីតៃវ៉ាន់ ឯងស្គាល់លេខទូរស័ព្ទឡានពេទ្យឈួតទេអា បងលឺអូនច្រៀងរៀបរាប់ពីក្តី ឯងមុខអូនឯងនេះមិនសមអ្នកចម្រៀងទេ អូនអូនមកឆ្លុះកញ្ចក់មុខខ្លួនឯងផង អឺខ្លួនឯងចេះខ្មាស់គេទេ ម៉ែខ្លួនឯងតែចេះបដៅអត់ហ៎ រៃរាប់ថាស្រីពីស្រីស្មងស្នេហ៍ណាស់ លោកគ្រូប្រាប់តិចចោះ សំលេងអ្នកចម្រៀងគេអត់យកទេ សំលេងអញ្ចឹងណា អាណាម៉ាឡាណា បាច់អូនខំអំស្រីឲ្យជឿនយកគេតែចំស្រី អត់បានទេ អ្នកចម្រៀងគេអត់ដែរច្រៀងដូរតុង2 3អញ្ចឹងឯងក្មួយ តែសូមចិត្តស្រីគុំក្រំស្រីដាំងចាំងទុំ សេចសេចអត់រួច បាទ វាសួរបងប្អូនចូលមកមើលខមមិននេះមួយនេះ បងប្រុសម្នាក់នេះធ្លាប់ឃើញខ្ញុំក្រៅហើយហ្នឹងហើយ ដូចគូម៉ាហ្មងហ្មងគាត់ដឹងហើយ ប៉ុន្តែអ្នកខ្លះថាខ្ញុំដូចគោបា ព្រោះឯងចំណែនអញហើយ ហ្វេនប្រាប់អញហើយថាពួកឯងនឹងចំណែនខ្ញុំ ឃើញខ្ញុំស្អាត។ បាទ ជំរាបសួរបងប្អូនអរគ្នា។ ថ្ងៃមិញហ្នឹងខ្ញុំដើរទៅផ្សារទូតពង គេច្រឡំខ្ញុំនឹងកែវវាសនា ខ្ញុំនិយាយមកបងប្អូន ហើយកន្លែងធ្វើការខ្ញុំរាល់ថ្ងៃ តែគេហៅខ្ញុំអភិ ខ្ញុំមិននិយាយចូលទេ គេហៅខ្ញុំកែវវាសនា ខ្ញុំនិយាយចូលមក ខ្ញុំនិយាយមក។ ឥឡូវបងប្អូនអរគ្នា ខ្ញុំដូរឈ្មោះហើយណា ចាប់ពីថ្ងៃហ្នឹងទៅហៅខ្ញុំកែវវាសនាគប់ពីលេង អូខេ។ អូយ ចេះនិយាយហើយ អូចេះនិយាយហើយ។ សួរបងប្អូននេះ តកែដីឡូប៉ុណ្ណានៃខមមិនថាខ្ញុំដូច1លានភាគរយប្រូធីអីមិញ ខ្ញុំមកលៀងម៉ូតូ គេច្រឡំថាខ្ញុំអ៊ីណូ ហើយមិញខ្ញុំដូចអ៊ីណូម៉ាពីដែរប្រូ ដូចហើយ 90%បង ម៉េចឃើញអត់ ជឿអត់បងប្អូន ជឿអត់? មានសួរបងប្អូននេះ ចូលមកមើលខមមិននេះមួយ គេថាមុខខ្ញុំដូចវ៉ាន់ដា 99% នេះ មើលខមមិនបងស្រីម្នាក់ គាត់ថាមុខខ្ញុំដូចកូម៉ា អរគុណ។ យ៉ា បើនៅក្រៅ អញថែមអាពីរដៃ អូងាក្រ ផ្ញើដល់ពួកអាភ្នែកស្អុយថាមុខខ្ញុំមកដូច ទៅណាក៏គេច្រឡំថាខ្ញុំគូម៉ាដែរ ពួកឯងមើលខមមិនផង ប៉ុណ្ណឹងបានហើយ។ មានសួរបងប្អូនចូលមកមើលខមមិនប្រូនេះមួយ អរគុណច្រើនប្រូ ព្រោះប្រូឲ្យបានឃើញខ្ញុំនៅក្រៅ នៅក្រៅគេហៅតែខ្ញុំប្អូនគូម៉ែ។ ប៉ុន្តែបើខ្ញុំលាក់សក់ក្រហមណា គេហៅខ្ញុំសូយ៉ាទីអ្នកកាន់គុណដល់ និយាយមែន ខ្ញុំនិយាយអត់កុហកអី។ What the fuck? សួរបងប្អូនចូលមកមើលខមមិននេះមួយ ឥឡូវខ្ញុំចង់ដូរឈ្មោះ និយាយមែនតា ទៅណាក៏គេហៅគូម៉ាដែរ និយាយមែនតា ឥឡូវដូរឈ្មោះដាក់គូម៉ាកូពី លែងដាក់ឈ្មោះសវណ្ណកកហើយ និយាយមែន ឥឡូវដាក់គូម៉ាកូពី